គោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសអ្នកគ្រប់ត្រូលខ្សែយើងដើរលេងហើយថ្ងៃនេះដែរខ្ញុំធ្វើបទអាហារទៅទៅទៅលេងនៅកោះកងក្រៅមួយយប់ពីរថ្ងៃហើយយើងក៏បានចេញដំណើរតាមទូកមកដល់តែកដាផ្លូវនៃការជិះទូកហ្នឹងហើយពួកគេធ្វើដំណើរទៅភូមិអូឡាតាន់ភូមិអូឡាតាន់ដែរនៅលើទឹកដីកោះកងក្រៅឥឡូវនេះយើងធ្វើដំណើរបានចិត្តមកដល់ហើយហើយសម្រាប់អ្នកដើរលេងចូលចិត្តសមុទ្រចូលចិត្តធម្មជាតិបាទមកទីនេះគឺមានអារម្មណ៍ស្រស់ស្រាយបងប្អូនមកបន្តជាបង្ខំអំណងទេនៅកោះកងក្រៅត្បិតថាវាអត់មានរីសតអត់មានអីតែវាជាការ adventure មួយដ៏ល្អសម្រាប់អ្នកដែលចូលចិត្តដើរលេងនេះគឺជាភូមិអូឡាតាន់ហើយយើងមកញ៉ាំបាយនៅនឹងពេលថ្ងៃត្រង់ញ៉ាំបាយហើយយើងនឹងបន្តដំណើរទៅកោះកងក្រៅឆ្នេរទី4បងប្អូនហើយឥឡូវយើងឡើងស្ពាននៅភូមិអូឡាតាន់ហ្នឹងហើយភូមិគេហ្នឹងគឺនៅក្នុងនៅលើទឹកតែម្ដងមិននៅក្នុងទេនៅលើទឹកតែម្ដងហើយយើងមកញ៉ាំបាយហើយស្ទូចត្រីតកែដែលគេចិញ្ចឹមក្នុងបែនៅសមុទ្រហ្នឹងយកមកអាំងយកមកញ៉ាំឆៅអីក៏បានដែរបងប្អូនហើយនេះខ្ញុំបានដើរទៅកន្លែងនេះកន្លែងគាត់លុយអីកន្លែងម្ចាស់ភូមិម្ចាស់ផ្ទះហ្នឹងហើយយើងអាចដើរឆ្លងទៅកន្លែងញ៉ាំបាយឬកន្លែងគេចុះគេនៅសមុទ្រហ្នឹងហ្មងណាហើយតាក់ទងខ្យល់បរិយាកាសនៅហ្នឹងអេមែនទែនបងប្អូនពីណាគេចង់មកលេងគឺឃើញថាវាពិបាកបរិយាយបងប្អូនមកលេងកោះកងក្រៅសប្បាយប៉ុន្តែបើសិនជាគាត់ចូលចិត្តលក្ខណៈរីសតឬក៏អីឬក៏មិនចេះបោះតង់ឬក៏អីនឹងយើងក៏បានមកលេងតិចបងប្អូនបើដូចអីនៅហ្នឹងអត់មានរីសតឬក៏អីទេគឺវាស្ដាច់ឬក៏ទៅដល់ឆ្នេរហ្នឹងគឺនេះបងប្អូនមកដល់ឆ្នេរហ្នឹងគឺលក្ខណៈធម្មជាតិសុខសាន្តឬបោះតង់ដេកលើដីខ្សាច់ហ្នឹងតែម្ដងយ៉ាហើយសម្រាប់ខ្ញុំគឺនេះឃើញមានកន្លែងហុកហុកដើមឈើហ្នឹងគឺមានចងរឹងដេកគឺខ្ញុំអត់មានបានបោះតង់អីទេខ្ញុំដេករឹងហ្នឹងតែម្ដងបាទហើយកុំភ្លេចបងប្អូនមកលេងកោះកងក្រៅគឺសំខាន់បំផុតគឺមកស្ទូចត្រីបងប្អូនត្រីសបោមែនទេបងប្អូនប៉ុន្តែខ្ញុំស្ទូចអត់បានដោយសារអត់ចេះស្ទូចត្រីសមុទ្រហើយម្ចាស់ទូកគាត់ថាបើសិនជាខ្ញុំស្ទូចអត់បានទេហើយម្ចាស់ទូកគាត់ថាបើខ្ញុំស្ទូចត្រីអត់បានទេគាត់អត់ត្រឡប់ទូកមកវិញទេអញ្ចឹងខ្ញុំស្ទូចតើបានត្រីមួយគេដែរបងប្អូនសប្បាយមួយយ៉ាងដែរហើយត្រីសបោតែដោយសារតែអត់ចេះស្ទូចវាដាក់ស៊ីតែខ្ញុំអត់ចេះកត្រាក់វាហើយឥឡូវមកដល់ទិដ្ឋភាពពេលយប់យើងដុតភ្លើងមាត់ឆ្នេរអីយើងហូបញ៉ាំសាច់ខាងពីគ្នាអីចឹងទៅបរិយាកាសបែបនេះល្អមែនតើបងវត្តសមុទ្រអីបាក់រោពេលវាលាបរិយាយដេករឹងស្ដាប់ទឹកឡូអីចឹងទៅហើយជាសកម្មភាពពេលព្រឹកដែលយើងមើលទេសភាពថតរូបថតអីយើងមានស្អាតស្អាតមែនតើបងប្អូនថាអេមកឆ្នេរទី4នៅកោះកងក្រៅហើយជាប្រាប់បងប្អូនថាអត់មានរីសតអត់មានអីទេតែមានទឹកស្អាត
ឹកស៊ីសម្រាប់ញ៉ាំជាមួយវ៉ាស៊ីវីហើយចិត្តបន្លែចិត្តអីទៅតាមមកហើយទៅព្រោះត្រីស្ទូចបានគឺហូបតែម្ដងឆៅច្បាច់តែក្រូចឆ្មាអីហូបបានហើយបងប្អូនទីស្ភាពនៅលើកោះឆ្នេរទី4